បាទសូមគោរពជម្រាបសួរពុកម៉ែបងប្អូនបងថ្ងៃនេះខ្ញុំបានធ្វើដំណើរមកដល់ស្រុកមួយនៅក្នុងខេត្តកំពង់ស្ពឺបាទដោយភូមិនេះគេហៅថាភូមិផ្សេងផ្សានស្រុកអដុងបាទស្រុកអដុងខេត្តកំពង់ស្ពឺបាទដោយខ្ញុំបានទទួលដំណឹងពីបងប្រុសម្នាក់ដែលគាត់បានប្រាប់ខ្ញុំពីលោកពូសុកបាទលោកពូសុកដែលគាត់មានក៏ដែលគាត់ពិការភ្នែកពុកម៉ែបងប្អូនប៉ុន្តែគាត់អាចធ្វើការកិច្ចការងារផ្ទះបានបាទដោយមានការដាំបាយនិងស្លស្លុកជាដើមជាពិសេសនោះគាត់អាចឡើងដើមថ្នោតបានទៀតបាទដោយសារគាត់ពិការបាទឥឡូវនេះពួកខ្ញុំបានធ្វើដំណើរមកដល់ទីនេះដើម្បីផ្ដិតយកសកម្មភាពលោកពូសុកបាទដែលគាត់រស់នៅដល់ម្នាក់ឯងជាមួយនឹងចៅកំព្រាបាទឥឡូវនេះគាត់កំពុងតែដាំបាយធ្វើម្ហូបបាទអញ្ចឹងសូមឲ្យបងប្អូនសូមអញ្ជើញទៅទស្សនាជាមួយខ្ញុំពីសកម្មភាពគាត់ដូចតទៅទាំងអស់គ្នាបាទសូមអញ្ជើញតាមតែភ្លើងបាទនេះជាទស្សនវិជ្ជាលោកអ៊ំសុកបាទដែលគាត់រស់នៅដោយគាត់មានភ្នែកពិការហើយគាត់ក៏អាចធ្វើកិច្ចការងារផ្ទះបានជាធម្មតាបាទជាធម្មតាដោយសារពេលនេះខ្ញុំមកដល់ចំស្របពេលដែលគាត់កំពុងតែរៀបចំដាំបាយនិងស្លម្ហូបបាទអញ្ចឹងខ្ញុំទៅសួរនាំគាត់បន្តិចបាទអ៊ំអើយជំរាបសួរអ៊ំបាទហើយឃើញថាលោកអ៊ំពងធ្វើអីហ្នឹងលោកអ៊ំធ្វើដាំបាយនឹងស្លដាំបាយស្លបាទហើយឃើញថាភ្នែកអ៊ំពិការមើលឃើញអត់ទេអ៊ំអត់ឃើញទេបាទមើលអីអត់ឃើញទេហើយអ៊ំអាចដាំបាយស្លស្លុកបានបាទអញ្ចឹងហ៎លោកអ៊ំឈ្មោះលោកអ៊ំសុកហ្នឹងលោកអ៊ំហ៎បាទហើយលោកអ៊ំមានអាយុប៉ុន្មានហើយលោកអ៊ំ70ហើយ70ឆ្នាំអ៊ំណាបាទបាទហើយអ៊ំឯងថ្ងៃនេះបានសម្លអីអ៊ំអើយបានសម្លអីតាគួនសម្លម្ជូរតាគួនបាទបាទហើយសម្លម្ជូរតាគួនហើយពេលទៅទិញម្ហូបពីផ្សារមកតើអ៊ំឯងទៅទិញខ្លួនឯងឬក៏យ៉ាងណាអ៊ំទិញខ្លួនឯងយកមកទុកឲ្យស្អាតហើយអូទៅទិញខ្លួនឯងយកមកបាទទៅទិញផ្សារនៅណាវិញអ៊ំផ្សារនៅតូបគេនេះអូនៅតូបជន់នឹងដែរទេបាទតែដើរឃើញទេអ៊ំអត់អីដើរទៅបានដើរទៅបានអត់ខ្លាចម៉ូតូឡានអីទេអត់អីទេអាចដឹងមកខ្ញុំអាចឈប់ទាំងដៅហើយចុះគ្រូសាអ៊ំទៅណាវិញខ្ញុំគ្រូសាខ្ញុំចាប់តាំងយូរហើយហើយអ៊ំមានកូនចៅមួយនាក់ដែរកូនចៅខ្ញុំទាំងអស់6នាក់6នាក់ហើយគេមានគ្រូសារៀងខ្លួនអស់ហើយគ្រូសាអស់ហើយអញ្ចឹងហើយអ៊ំនៅថ្ងៃនៅមួយពីណាគេនៅជាមួយកូនបងគេណាស្រីទាំងបងគេបងស្រីហ៎បាទហើយគាត់ទៅណាវិញឥឡូវទៅការណាបាទហើយអ៊ំដើរទៅទិញម្ហូបអ៊ំចំណាំផ្លូវអ៊ំអីបាទខ្ញុំចំណាំហូបឯងដើរហូបឯងហើយឧទាហរណ៍ថាចង់ស្លមកជូរតាគួនទៅធ្វើម៉េចទៅទិញត្រីឲ្យម៉េចទៅទិញតាគួនឲ្យម៉េចតាគួនមានអស់ហើយគួនអូត្រីអាំងអូបានត្រីអាំងអ៊ំហ៎បាទអូហើយមិញឃើញថាដាំបាយបាទហើយដាំបាយអ៊ំឯងឃើញថាដាំបាយបានអ៊ំឯងដាំបាយដែរខ្លោចទេអ៊ំអត់ផងអញ្ចឹងបាទអូអ៊ំឯងបានចំណាំបានគ្រប់កន្លែងទាំងអស់អញ្ចឹង
ហើយលើសូពីមុនអង្គឯងធ្លាប់ឡើងថ្នោតទៀតមែនទេអ៊ំបាទឡើងថ្នោតឡើងអីទាំងអស់ខ្ញុំធ្វើស្រែដកស្ទូងទាំងអស់បាទចាប់ហើយអង្គឯងខ្ញុំកំពុងសោយហើយទឹកកាត់ជំនួសផ្អែមទៀតខ្ញុំក៏លែងធ្វើការទៅបាទមានគួរខ្ញុំសុខពីដែកបានហើយខ្ញុំលែងធ្វើការទៅឥឡូវហ្នឹងហើយអ៊ំឯងដល់ពីការផ្នែកដសារអ្វីដែរអ៊ំខ្ញុំតែនឹងខ្ញុំធ្វើទាហានអូខ្ញុំធ្វើទាហានហ្នឹងខ្ញុំនៅគេជាន់ហ្នឹងខ្ញុំលបោះទៅបាទពួកយកកន្លែងហ្នឹងបាទហើយអញ្ចឹងបាទលោកអ៊ំទៅយកកន្លែងជើចុះបាទបាទពុកម៉ែបងប្អូនបាទលោកអ៊ំគាត់កំពុងតែដើរទៅជោបន្លែបាទបន្លែដោយសារគាត់ចំណាំគាត់គាត់មានភ្នែកពិការងងឹតភ្នែកប៉ុន្តែគាត់ចំណាំពុកម៉ែបងប្អូនបាទគាត់ចំណាំផ្លូវគាត់អាចទៅផ្សារក៏បានបាទគាត់អាចទៅផ្សារក៏បានគាត់អាចទៅទិញម្ហូបស្លម្ជូរបានទៀតពុកម៉ែបងប្អូនបាទហើយក៏គាត់ថាគាត់ធ្លាប់ដកគាត់ស្ទូងសាព្រោះធ្វើស្រូវស្រែបានទាំងអស់បាទត្បិតតែគាត់មានភ្នែកងងឹតមែនហើយគាត់ក៏ឮថាអាចឡើងដើមថ្នោតបានទៀតពុកម៉ែបងប្អូនបាទបាទហើយខ្ញុំមកនេះគឺមកផ្ដិតយកនៅសកម្មភាពក៏ដូចជាទស្សនវិជ្ជាដែលលោកអ៊ំគាត់ស្នាក់នៅទីនេះដែលគាត់មានផ្នែកវិការនិងសកម្មភាពគាត់ផ្សេងផ្សេងបាទឃើញថាមើលទៅគួរអាណិតគាត់មែនតើនៅថាគាត់មានអាយុ70ឆ្នាំទៅហើយហើយគាត់មានផ្នែកពិការទៀតប៉ុន្តែក្នុងនោះគឺគាត់អាចធ្វើអ្វីៗបានគ្រប់យ៉ាងបាទតពុះបាទហើយម៉ៃស្លមចឹងអូនឯងអូនឯងចិត្តតគួនចិត្តអីចឹងដែរមុតដៃមុតអីហ៎អ៊ំបាទហើយអូនឯងដឹងថាមាន7ប៊ីចេងស្កនៅតាណាអូនឯងដឹងទាំងអស់បាទស្គាល់ទាំងអស់អូហើយអូនឯងរស់នៅហ្នឹងរស់នៅម៉ានអ្នកលោកអ៊ំខ្ញុំនៅទាំងអស់មាន7អ្នកទាំងកូន7អ្នកទាំងកូនមានកូនម៉ានអ្នកដែរអ៊ំកូនទាំងអស់6អ្នកកូនទាំងអស់មាន6នាក់ហើយដែលរស់នៅមួយអមសប្តាហ៍ថ្ងៃនេះមានប៉ុន្មាននាក់វាតាត្រីមួយទេគេមានប្តីគេមានប្តីមានកូន5ហើយខ្ញុំអស់ហើយកូនខ្ញុំមានគ្រួសារអស់ហើយនៅខ្ញុំតែឯងទេតោះបាទអញ្ចឹងអមនៅតែឯងជាមួយចៅអញ្ចឹងបាទចៅក្នុងរឹងអូចៅក្នុងរឹងហើយអមអាចមើលចៅបានទៀតបានមើលទាំងអស់ខ្ញុំចេះទាំងអស់នេះតាមនរក្រុមវាឡោះបងអ៊ំអាចមើលចៅបានទៀតណាហើយខ្ញុំទុកចិត្តឲ្យកូនធ្វើការខ្ញុំមើលកូនអឺអ៊ំសុំមកយកប្រាពេលអ៊ំឡើងថ្នោតហេតុអីបានអ៊ំឡើងបានខ្ញុំមិនទេថាវិញ្ញាណមនុស្សវិញ្ញាណរបស់ខ្ញុំរកបានអ៊ំមកខ្លាចទេអត់អីទេខ្ញុំឡើងពីផ្ទះទឹកថ្នោតតែឡើងអ៊ំលេងឡើងកើតទេណាកើតហើយខ្ញុំជិនយូរហើយខានឡើងយូរណាខានយូរឆ្នាំហើយខ្ញុំមកលេងបានឡើងមួយបាទតាំងពូនខ្ញុំស្លាប់ទៅជុកទេតើបាទហើយអញ្ចឹងអ៊ំដែលមានភ្នែកងងឹតអញ្ចឹងហើយអ៊ំបានថាពិការណាទៅទិញអង្គទិញម្ហូបយកម្ហូបអ៊ំបាទអង្គការគេជួយយើងដែរអូមានគេជួយដែរអ៊ំណា
បាទខ្លួនខ្វះចឹងទៅខ្ញុំគូអូនកូនត្រូវមកទាំងខ្ញុំបានកូនញ៉ាល់កោទីមកបានកូនខ្មួយនៅចិត្តចិត្តគេជួយខ្ញុំខ្លះ 20,000 ចឹងមកខ្ញុំខ្លួនគេដែរបាទអូនហើយអ៊ំស្លងអញ្ចឹងទៅទុកឲ្យកូនគាត់មកវិធើការអ៊ំណាបាទបាទហើយភូមិនេះគេហៅថាភូមិអីអ៊ំឃុំអីភូមិអីភូមិដកពៅដកលពៅបាទភូមិដកពៅភូមិសេនសាងសុខដងខាត់កំពង់ស្ពឺបាទហើយលោកអ៊ំនៅកន្លែងនេះគឺជាសុខកំណើតលោកអ៊ំតាំងពីដើមមកឬក៏យ៉ាងណាខ្ញុំសុខកំណើតខ្ញុំនៅនឹងហើយនៅនឹងហើយអញ្ចឹងការលោកអ៊ំដែលមិនទាន់មានភ្នែកដែលមិនទាន់ពិការហ្នឹងតើលោកអ៊ំប្រកបកិច្ចការអីដែរលោកអ៊ំតាមជើងស្រែទៅព្រីទៅអីទៅធានធ្វើគេតាំងពីឆ្នាំ79ហ្នឹងបាទគេតាំងឆ្នាំ79ហ្នឹងក៏វៀតណាមចូលខ្ញុំចូលផ្លុកនឹងធ្វើធាននៅខេត្តកំពង់ឆ្នាំងបាទនៅខាងយើងនេះសាលាលេខ5បាទនៅសាលាលេខ5ហើយខាងភរិយារបស់លោកអ៊ំហ្នឹងគាត់ស្លាប់ប្រហែលឆ្នាំហើយយូរឆ្នាំហ្នឹងលោកអ៊ំអូ3 4 10 7 10 7 5 6 7ឆ្នាំហើយ30ឆ្នាំហើយហ្នឹងជិត30ឆ្នាំហើយអញ្ចឹងលោកអ៊ំពិការភ្នែកនេះរយៈពេលប្រហែលឆ្នាំមកហើយខ្ញុំវាចូលទៅ30ឆ្នាំហើយហ្នឹងប្រពន្ធខ្ញុំស្លាប់ហ្នឹងមកបាទអញ្ចឹងពិការភ្នែកមកយូរហើយអញ្ចឹងនោះពិការភ្នែកយូរហើយបាទបងខ្ញុំទៅជូនវៀតណាមទៅស្រុកទៅខ្ញុំពិការភ្នែកទាំងរោឆ្នាំ87បាទឆ្នាំ93ខ្ញុំមកស្រុកតាក់មកកន្លែងវិញខ្ញុំទៅនៅពេទ្យចិនលោកខាងជាបានៅពេទ្យចិនភ្នំពេញហ៎បាទអញ្ចឹងគេអត់យកលុយយកទេខ្ញុំអាចតែហ៊ានគេអត់យកលុយយកខ្ញុំទៅឲ្យខ្ញុំនៅជាបានៅពេទ្យចិនហ្មងតោះអញ្ចឹងអ៊ំបច្ចៈមសាទៀតអ៊ំភ្នែកអ៊ំដោយសារអ្វីបានលោកអ៊ំមានអពេលអ៊ំជន់មានអញ្ចឹងបាទគេជន់ខ្ញុំជាលើខ្ញុំទៅជន់ទៅជះទៅគ្រប់ពិការភ្នែកទេបាទទៅខ្ញុំពិការភ្នែកហ្នឹងទៅហើយមុខមាត់អីឃើញថាអត់ត្រូវតែភ្នែកអ៊ំតែតែភ្នែកទេហើយភ្នែកហ្នឹងពេលដែលអ៊ំត្រូវហ្នឹងមានចៅខែខ្លះអ៊ំហើយអាពេលដែលអ៊ំត្រូវក្រប់មីនណាត្រូវក្រប់មីនហ្នឹងខ្ញុំយកអីអ៊ំយកអីយកនេះយកវែងណែខ្ញុំគិតគិតគេដាក់ខ្ញុំតាមតែអញ្ចឹងទៅដល់ចឹងនេះខ្ញុំគូគេយកខ្ញុំមកពេទ្យនៅលវៀងអាពេទ្យលៀកតឹងលៀកបាទនៅកាខ្ញុំនៅតឹងលៀកខ្ញុំរបួសទៅត្រឹមតឹងលៀកហ្នឹងកូលីខ្មែរហ្នឹងបាទតាមខ្ញុំនៅខាង20ខ្នងជាប់ព្រំដែនថៃបាទមកកងពុលហ្នឹងអញ្ចឹងលោកអ៊ំមានឈ្មោះលោកអ៊ំសុកបាទលោកអ៊ំសុកអុយសុកបាទអុយសុកមានបច្ចុប្បន្ន72ឆ្នាំ70ឆ្នាំបាទ71 71បាទអូនៅចៅភ្នាក់អ៊ំចៅភ្នាក់បាទបាទកូនជប់ទៅលុងចៅភ្នាក់ណាលោកអ៊ំបាទនៅនឹងដល់ក៏ទៅបាទពុកម៉ែបងប្អូនបាទនេះជាសកម្មភាពលោកអ៊ំចៅគាត់យកបាទហើយគាត់ស្លផងគាត់ដាំបាយផងឥឡូវចៅភ្នាក់ពីងរឹងទៀតស្លហ្នឹងមិនចាំឲ្យកូនមកធ្វើការស្លហ្មងទេអ៊ំអត់ទេខ្ញុំធ្វើខ្លួនឯងហើយសាច់អូឲ្យកូនមកហូបក្រោយបាទកូនមកហូបឲ្យកូនជប់ដាក់កន្លែងហ្នឹងហើយខ្ញុំជួយទៀតហើយ
បាទអ៊ំស្លោយគេដែរអ៊ំហ្នឹងឡោមជូមកជូ7តគួន7បាទតែក៏ហូបអត់អត់ទេចង់មើលទៅឃើញថាគួរឲ្យកោតសរសើរលោកអ៊ំមែនតើឃើញថាគាត់ពិការភ្នែកគាត់អាចដាំបាយធ្វើម្ហូបបានដូចយើងធម្មតាហើយមិនត្រឹមតែប៉ុណ្ណោះបាទមិនត្រឹមតែប៉ុណ្ណោះគាត់អាចទៅផ្សារបាទទៅផ្សារទិញជាម្ហូបទិញជាត្រីសាច់បានទៀតណាបងអូនបាទបាទគាត់ទៅខ្ញុំសុំគាត់សរសើរលោកអ៊ំយ៉ាងដែរបាទលោកគាត់ហ្នឹងទៅក៏មកគាត់យំអត់អីទេបាទគាត់ហាយគាត់ហាយគាត់ហាយក៏មកគ្នាយំគ្នាញាក់គេញលឹងចឹងយំមិនក្មេងយកទៅគាត់មានបាទគាត់អាចទៅយកជាដោះគោដើម្បីយកមកលួងចៅគាត់បានទៀតបាទអូបោះដបឲ្យតាបោះទៀតមកគាត់មិនណាណាទៅទៅដល់អឺមកចុះតាតាយកដបឲ្យតាឲ្យអ៊ំតិចតាទៅយកនេះបាទពុកម៉ែបងប្អូនបាទគាត់អាចដាក់ទឹកដោះគោដើម្បីឲ្យចៅគាត់បានហូបទៀតបាទគាត់អាចធ្វើឲ្យបាយបានគ្រប់យ៉ាងទាំងអស់ហើយតាំងលោកអ៊ំមានហ៎បាទលោកអ៊ំសុកគាត់មានអាយុ70ឆ្នាំមកហើយបាទហើយគាត់មានភ្នែកពិការតែស្លោអីក៏លោកអ៊ំចេះដែរចឹងបាទដល់កោដល់ខើស្លោកោអាចធ្វើបានទៀតបាទធ្វើចាប់បាទជៀនត្រីជៀនអីបានទាំងអស់ចាប់ទាំងអស់ហើយចុះបើអ៊ំជៀនត្រីមិនដឹងថាត្រីឆ្អិនហើយខ្លោចប្រែវាដឹងកំណត់វាហ្មងអូកំណត់ដាក់ដល់មកមកអមទូធំចឹងអាយុតិចទៅហើយ75នាទី20នាទីទៅចឹងតែមិនប្រែបាទដៃខ្លោចឯងអ៊ំដៃខ្លោចមកខ្វៅអូនអីហ៎អត់ទេអត់ទេដាំបាយតែភ្លឹកតែខ្លោចផងបាទអត់ទេជាជៀនត្រីជាណីហ្នឹងដៃខ្លោចអីទេអត់ហ៊ានបាក់វាជើទេខ្ញុំខ្លាចខ្លោចចាំឲ្យបាត់តិចតិចបន្ថយលេងតិចទៅថយអានេះពីមុនថយតិចមកអូអ៊ំអាចបន្ថយបានទៀតណោះបាទបាទអាចបន្ថយតិចឬក៏ខ្លាំងបានទៀតបាទចាប់ហើយយើងមកខ្លាចខ្លោចបាយដាក់ដាំបាយនឹងវិញដាំបាយតែដឹងតែយ៉ាងអីបាទពុកម៉ែបងប្អូនបាទឃើញថាលោកអ៊ំគាត់អាចធ្វើអ្វីមួយបានទាំងអស់បាទដាំបាយធ្វើម្ហូបមើលចៅបាទហើយគាត់មានផ្នែកវិការទេពុកម៉ែបងប្អូនគាត់មើលអាចឃើញទេបាទហើយអណោអណោអ៊ំអណោនេះនឹងនេះដាក់ខ្លាចដាក់ជូរហើយហើយអណោតែនេះបាទអញ្ចឹងអ៊ំរងៃហ្នឹងអ៊ំរស់នៅរងៃគឺអឺបានថវិកាពីកូនជួយចិញ្ចឹមហ៎អ៊ំខ្ញុំកូនខ្លះដែលអង្គការដែលជួយខំចិញ្ចឹមបានមួយខែប្រហែលដែរអ៊ំខែបានហើយមក13 30000ម៉ោអូបាទអ៊ំបាទតែទីឃុំយើងទេតាហ្នឹងបាទ
ជួយខាងជនក្រីក្រហ្នឹងបាទបាទចុះថ្ងៃហ្នឹងអ៊ំមានទុកលំបាកអីហ៎អ៊ំមានទុកលំបាកអីហ៎ខ្ញុំជាបបាក់ចបាក់អូខ្ញុំនឹងធ្វើបាក់មួយឆ្នាំរបស់ខ្ញុំចឹងហើយជាទ្រាំជាការតស៊ូទៅបាទអ៊ំថ្ងៃមានទុកលំបាកក្នុងការរស់នៅអីអ៊ំក្នុងការរស់នៅបាទបាទអស់ការរស់នៅខ្ញុំពិបាកមែនមិនស្រួលចិត្តទេសោះថ្ងៃខ្ញុំពិបាកច្រើនណាស់ទុកតែក្នុងខ្លួនខ្ញុំដែលខ្ញុំពិការហើយខ្ញុំចិត្តធ្វើទ្រាំទៅចិត្តនៅទៅជួយលោកកូនមួយទៅពិការទៅទុកចិត្តខ្ញុំនៅទៅទ្រាំទៅទៅមិនបាទអស់ជីវិតមួយខ្ញុំមិនធ្វើវាមិនកើតអញ្ចឹងខ្ញុំនៅមិនជាមិនបានអញ្ចឹងខ្ញុំត្រូវធ្វើជួយខ្ញុំបាក់តាមសពថ្ងៃយកសពបាក់យកបាក់ច្រើនចិត្តទុកចិត្តច្រើនច្រើនមកច្រើនទៅច្រើនមកបាទណាសុខភាពវាអត់ទៅស្រួលផងឈឺឆ្កាត់ទៀតទឹកនោមផ្អែមផងខ្ញុំនឹងបានវិបាកនឹងសប្ដាហ៍នេះមានជំងឺទឹកនោមផ្អែមទៀតអ៊ំណាបាទចាំហើយខ្ញុំសុខចិត្តតែមានបានអ៊ំមានបានទៅពេទ្យទៅអីដើម្បីទិញតាមពួកជាបាលហូតជាប់3ខែខ្ញុំទៅទិញម្ដង3ខែតែទិញម្ដងត្រូវចំណាយថវិកាអស់ប្រហែលដែរ3ខែហ្នឹង3ខែហ្នឹងអស់50000អស់50000អ៊ំណាបាទបាទវិញក៏តខែនឹងអស់ចឹងខ្ញុំទៅតែងទៅនៅយើងពេទ្យចិត្តចិត្តចាំជឿកងបោកមកដឹងទៀតអីទេបាទនៅខាងអីក៏ចិត្តដោយឡាជឿគោកយើងនេះបាទនឹងតែងទៅតែងនឹងទេខ្ញុំទៅមើលហើយទៅពេទ្យទៅណាខ្ញុំទៅដោតពេញទៅដល់ពេទ្យបាច់បាទអ៊ំបាទអញ្ចឹងការដែលក្នុងភូមិនេះគឺត្រឹមតែចិត្តចិត្តអីអ៊ំអាចដើរទៅទិញម្ហូបទិញសាច់ទិញត្រីទិញបន្លែបានបាទតែបើទៅឆ្ងាយពីហ្នឹងទៅបាត់ដឹងខ្ញុំទៅម៉ូតូទៅទៅអូនអើយតជិះម៉ូតូទៅបាទជួលគេទៅជួលគេទៅទៅដល់ក្នុងផ្សារអាចទិញបានទៀតបាទបាទអូហើយពេលមកវិញម៉ូតូគេយកមកវិញបងណាបាទដល់ផ្ទះមកខ្ញុំធ្វើឆ្លងទៅហើយអ៊ំមានដែរទៅដើរលេងអ្នកផ្ទះអ្នកចិត្តខាងណាដើរទាំងអស់កូនខ្មួយខ្ញុំមិនចង់ពុញដើរទាំងអស់ទៅទល់ដបងដែលចុះដែរដល់ទៅដែរមានបុកអញ្ចាំងបុកអីអត់ទេអត់ទេអត់ទេកូនឯងឡើងឆ្នោតហើយឆ្នោតនេះថាធ្វើទៀតបាទអូកូនឯងឡើងឆ្នោតបានទៀតបានឆ្អិនហើយបាទបាទអានឡាយកូនឡើយសានបាទពុកម៉ែបងប្អូននេះសំឡមកជូរដែលលោកអ៊ំគាត់ស្លមិញណាបាទសំឡមកជូរបាទមកជូរតគួនត្រីអាំងត្រីជាមួយត្រីអាំងបាទហើយដោយសារគាត់អាចគាត់អាចដឹងអំបិលស្ករវិជេងនៅលើក្រែហ្នឹងគាត់ដឹងទាំងអស់ពុកម៉ែបងប្អូនបាទអានេះបាយពុកម៉ែបងប្អូនបាយគាត់ដាំវិញណាបាទបាយគាត់ដាំមិនឃើញថាបានឆ្អិនល្អរបស់គាត់ណាពុកម៉ែបងប្អូនអើយបាទបើតែគាត់ពិការមែនតែចិត្តគាត់មិនពិការទេពុកម៉ែបងប្អូនហើយគាត់អាចមើលចៅបាទគាត់មើលចៅបាននៅក្នុងរឹងទៀតបាទដោយសារគាត់អាចមើលចៅបាននៅក្នុងរឹងទៀតពុកម៉ែបងប្អូនបាទនេះជាសកម្មភាពប្រចាំថ្ងៃរបស់គាត់លោកអ៊ំសុកបាទលោកអ៊ំសុកបាទបាយដល់អត់ទាន់ឆ្អិនបាទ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 ប
បាទនេះជាទស្សនវិជ្ជាអ៊ំប្រុសបាទគាត់ឆ្លោះឆ្អិនហើយបាទឆ្លោះឆ្អិនហើយឥឡូវនេះគាត់ហូបបាយបាទគាត់ហូបបាយទស្សនវិជ្ជាអ៊ំប្រុសគាត់កំពុងតែហូបបាយប្រចាំថ្ងៃរបស់គាត់ហើយគាត់អាចធ្វើខ្លួនឯងបានទាំងអស់ពុកម៉ែបងប្អូនបាទមើលទៅគួរឲ្យអាណិតគាត់ដែរបាទគាត់មានវ័យ70ឆ្នាំទៅហើយ71ឆ្នាំទៅហើយបាទប៉ុន្តែអ្វីដែលពិសេសគឺអ៊ំប្រុសគាត់អាចធ្វើកិច្ចការងារប្រចាំថ្ងៃបានទាំងស្លមកជូរក៏កោគាត់ចេះដែរបាទគាត់ជឿទៅដែរលោកគោលោកតាពេងបាទលោកចាប់ចិត្តខាខ្ញីអូម៉ៃចេះចេះទាំងអស់ពងសាច់មន់នេះចេះបាទខ្ញុំចេះទាំងអស់ຕ້ອງយ៉ាំអីចេះអូមបើថាຕ້ອງយ៉ាំខ្ញុំជួយបានហ្នឹងចឹងមកជាប់មកមកបាទព្រីខ្ញុំជួយបានបង្កឆែតអីចេះទឹកថាបើកើតទៀតបាទព្រីខ្ញុំចេះចឹងរាប់ជុំគ្រឹះខ្ញុំចេះអូមហូបបាយតិចមកអូមថ្ងៃហ្នឹងខ្ញុំតែតែប៉ុណ្្នឹងចឹងបាទអូអីពេលដែលកូនមកគាត់ហូបគ្នាគាត់ទេណាបាទអូកូនស្រីមានតែមួយទេបាទកូនណានៅនឹងមានតែមួយទេមួយទេចុះគាត់អត់មានប្តីទេគេមានប្តីហើយមានប្តីតែប្តីនៅមួយទេបាត់ផងបាយបាក់គ្នាមែនបាទបាយអូបាទចាំមិននៅជាមួយកូនចាំមើលចៅទៅបាទបាទចាទៀតបាទចាទៀតបានចេះលាងចានចេះលាងចានទៀតអ៊ំអើអូអាចលាងចានបានទៀតថៃអ៊ំឯងស្គាល់ពីងស្គាល់អីណាស់កន្លែងមករៀនណាស់បាទបាទនេះជាទស្សនវិជ្ជាលោកអ៊ំប្រុសគាត់លាងចានពុកម៉ែបងប្អូនគាត់អាចលាងចានអាចសម្អិតសម្អាតផ្ទះបានទាំងអស់បាទបានទាំងអស់បាទគាត់អាចកាប់ឆ្នាំងកាប់អង្រែត្បាល់អីគឺមានសម្ដាប់ស្នប់ល្អត្បិតតែត្បិតអីផ្នែករបស់គាត់ពីការមែនប៉ុន្តែគាត់អាចរៀបចំបានសពគ្រប់បាទពួកម៉ែបងប្អូនបាទអញ្ចឹងអ៊ំកូនស្រីខ្ញុំឯងគាត់ចេញទៅធ្វើការម៉ោងប្រហែលម៉ោងបាន8ម៉ោង8យប់ហ៎បាទខែម៉ោងបាទហើយស្មាតោះលោកអ៊ំឃើញថាភ្នែកលោកអ៊ំមើលអត់ឃើញអញ្ចឹងលោកអ៊ំដឹងថាថ្ងៃដឹងតែយប់ដែរដឹងថាពេលថ្ងៃពេលយប់ទៀតបាទអូដឹងទាំងអស់ដឹងដោយរបៀបណាអ៊ំដឹងដោយរបៀបណាទៅវាថ្ងៃហ្នឹងគាត់មើលតែក្រហមទេតើមើលបាត់អត់ប៉ះទេគាត់តែចាំងថ្ងៃឮថ្ងៃមកឲ្យភ្នែកខ្ញុំទេដឹងតែប៉ុណ្្នឹងទេដឹងតែក្រហមបាទតែពេលយប់ខ្មៅបាទយប់ឡើងងឹតបងអូបាទអ៊ំបាទអញ្ចឹងបាទនៅថាភ្នែកអ៊ំគ្រាប់ភ្នែកនៅមានទេនៅមានតែមួយទេខ្ញុំឈៀលប្រភេទមកហើយអូបែកវាខ្ជះមកចំខ្លាំងពេកបែកប្រោយបាទពីចានកូនលាងចានបាទលាងចានចៅប្រុសស្អាតចៅប្រុសអូចៅប្រុសស្អាតបាទទុកលាងចានចៅប្រុសឈ្មោះអីដែរចៅប្រុសអ៊ំអើយមេសាឈ្មោះមេសាអាយអាយុម៉ាណហើយចៅប្រុស4 2ខួបហើយបាទ2ខួប2ខួប
អឹមដល់កោឆ្អែតអាជប់រឿងហ្នឹងឆ្អែតហើយអូយលួយហើយអឹមដល់កោឆ្អែតហើយជប់រឿងហើយជប់រឿងតាលឿហេអត់ចេះយំទេតែវាជាវាមិនដែរលើកដាក់តែជាមួយខ្ញុំណាដាក់ដល់គូឲ្យញ៉ាំរាល់យប់ទាំងទៅដេកដាក់ទៅខោទៅលំឲ្យទល់ព្រីបាទចុះលោកអ៊ំមុជទឹកឲ្យចៅមុជរបៀបណាតើលោកអ៊ំបាត់អីទេខ្ញុំមុជទឹកឲ្យស្រួលកូនមុជទឹកដោះសាប៊ូហើយចឹងទៅដោះសាប៊ូឲ្យកូនហ្នឹងទៅអូឃើញថាធ្វើឲ្យបើបានគ្រប់យ៉ាងទាំងអស់បាទនេះកូនឲ្យឃើញឡើងថាវិញមិនដឹងគាត់អាចឡើងថ្នល់ប៉ុន្តែខ្ញុំក៏ចង់ឲ្យលោកអ៊ំឡើងថ្នោតដែរតែឃើញថាលោកអ៊ំមានវ័យចំណាស់ទៅហើយកុំអីល្អជាងបាទព្រោះមិនក្មេងដូចពីមុនទេអាសាកម្លាំងគាត់ខ្សោយជាងមុនអញ្ចឹងណាបាទបាទខ្ញុំបាទក៏សូមគោរពជម្រាបសួរបាទបាទខ្ញុំបាទតក៏សូមជម្រាបសួរដល់ពុកម៉ែបងប្អូនទាំងក្នុងទាំងក្រៅផ្ទះផងដែរបាទបាទដោយសារពុកម៉ែបងប្អូនបានទស្សនារួចមកហើយពីសកម្មភាពរបស់លោកអ៊ំប្រុសដែលគាត់ដាំបាយលាងចានស្លមកជាពិសេសស្លមកជូបងប្អូនស្លមកជូតាគួននោះបានអាចគាត់អាចដើរមកយកតាគួនក្នុងពីងបាទដើរទៅហាន់តាគួនបាទដោយឃើញថាការងារគាត់ដោយរលូនបងប្អូនដោយរលូនបាទដោយសារភ្នែកលោកអ៊ំពិការបាទប៉ុន្តែគាត់អាចធ្វើកិច្ចការសពបែបយ៉ាងហើយរួមទាំងគាត់អាចមើលចៅប្រុសបានទៀតណាបងប្អូនបាទអញ្ចឹងឪពុកម៉ែបងប្អូនបានឃើញនៅសកម្មភាពរបស់អ៊ំប្រុសហើយហើយខ្ញុំក៏សូមកោតសរសើរផងដែរពីសមត្ថភាពរបស់គាត់ហើយក្នុងការប្រឹងប្រែងតស៊ូក្នុងជីវិតរបស់អ៊ំប្រុសបាទប៉ុន្តែមានពាក្យពេចន៍អីដើម្បីសួរនាំទៅលោកអ៊ំបន្តទៀតទេបាទសូមអញ្ជើញអញ្ចឹងឪពុកម៉ែបងប្អូនខ្ញុំសូមសួរសំណួរទៅដល់អ៊ំខ្លះខ្លះពីវីដេអូមុនក៏លោស៊ូទៅគាត់ខ្វះចន្លោះត្រង់ណាដើម្បីឲ្យចែកជូនទៅដល់អ៊ំភូមិបងប្អូនទាំងអស់ដែលកំពុងតែទស្សនានៅវីដេអូនេះឲ្យបានជ្រាបម្សាទៀតបាទជម្រាបសួរលោកអ៊ំម្សាទៀតអ៊ំបាទហើយអញ្ចឹងអ៊ំខ្ញុំស៊ូឈ្មោះអ៊ំម្សាទៀតអ៊ំមានឈ្មោះអ៊ុយសុកអ៊ុយសុកអ៊ុយសុកបាទបាទហើយលោកអ៊ំមានអាយុ71ឆ្នាំបាទបាទអញ្ចឹងកូនមាន6នាក់ប៉ុន្តែកូនបាននៅជាមួយលោកអ៊ំទេប៉ុន្តែនៅតែម្នាក់ទេណាលោកអ៊ំណាបាទបាទបាទអញ្ចឹងហើយកូនម្នាក់នោះគឺកូនស្រីកូនស្រីគឺនៅជាមួយរាល់ថ្ងៃបាទប៉ុន្តែកូនស្រីរបស់លោកអ៊ំនោះគឺបែកបាក់ជាមួយគ្រួសាររបស់គាត់ហើយបាទបាទហើយគាត់មានកូនចំនួន1នាក់ទេ5នាក់កូនស្រីអញ្ចឹងបាត់ហើយលោកអ៊ំមានចៅ5នាក់បាទចៅ5ហើយចៅ5នោះនៅជាមួយទាំងអស់ទាំងអស់ហើយឥឡូវគាត់ទៅណាគាត់ទៅរៀនណាលោកអ៊ំទៅរៀនចៅ5នាក់នៅជាមួយជុំជាមួយអ៊ំអញ្ចឹងបងស្រីដែលនៅជាមួយលោកអ៊ំហ្នឹងកូនក៏5នាក់អញ្ចឹងបាទ5នាក់បាទ5នាក់អញ្ចឹងបងរួមទាំងអស់7ទាំងខ្ញុំទាំងរួមទាំងអស់កូនចៅអញ្ចឹងលោកអ៊ំឃើញថាមានជីវភាពដូចថាលោកអ៊ំខ្វាត់ខ្វះខ្វាយហើយឃើញថាលោកអ៊ំពិការផ្នែកទៀតតើលោកអ៊ំជីវភាពរងថ្ងៃគឺដោះស្រាយឡើយរងថ្ងៃនេះគឺអំពឹងទៅលើកូនខ្លះបាទបាទហើយរងថ្ងៃនេះលោកអ៊ំអត់មានចំណូលអីចូលទេណាបាទអត់មានអីចូលទេបាទអញ្ចឹងខ្ញុំដល់3កូនជាមួយនឹងជិតជិត
អាងគេអញ្ចឹងអ្នកចិត្តខាងហ្នឹងមានបាយមួយចានស្លមួយចានទៅធ្លាប់ឲ្យលោកអ៊ំដែរណាបាទបាទអញ្ចឹងកូនក្មួយខ្ញុំចិត្តចិត្តហ្នឹងអញ្ចឹងដល់ទៅជូនលុយ 20,000 30,000 ហ្នឹងទៅព្រោះខ្ញុំផាត់ហ្នឹងទៅជូនមកចឹងឃើញថាខ្ញុំជាមួយបងបានធ្វើដំណើរមកពីឆ្ងាយបាទពីហែកទឹកខ្មៅបងមកដល់ផ្ទះលោកអ៊ំគឺជីក3ម៉ោងបាទផ្លូវស្ទះហងឯហងដើម្បីមកឲ្យស្គាល់លោកអ៊ំផងហើយមើលជីវភាពលោកអ៊ំតើលោកអ៊ំពិបាកឬគឺសំណប់អញ្ចឹងណាបាទមួយម៉ោងនេះគឺពំនាំជំនួយថាការពីសហរដ្ឋអាមេរិកដើម្បីមកជួយលោកអ៊ំខ្លះខ្លះបាទអញ្ចឹងបងសូមអញ្ជើញមកបាទអញ្ចឹងពុកម៉ែបងប្អូនថ្ងៃនេះខ្ញុំបានដឹកនាំជំនួយបន្តិចបន្តួចរបស់សប្បុរសជនយើងដែលគាត់ធ្វើបុណ្យធ្វើទានតាមរយៈខ្ញុំបានក្តីតាមរយៈបងតាក់ក្តីបាទដោយសារខ្ញុំទទួលបានថវិកាឧបត្ថម្ភពីលោកអ៊ំដែលខ្ញុំបានពំនាំថវិការបស់លោកអ៊ំប្រុសធឿតខោលបាទធឿតខោលនឹងស្វាមីវ៉ាន់ខាន់បាទដែលគាត់បានឧបត្ថម្ភថាបកាដើម្បីឲ្យខ្ញុំយកទៅចែកទានទៅដល់ពុកម៉ែបងប្អូនជាពិសេសអ៊ំអ៊ំចាស់ជរាដែលគាត់គ្មានទីពឹងណាបងអូនបាទអញ្ចឹងចៃដនជាខ្ញុំបានមកដល់ទីនេះដើម្បីសួរសុខទុក្ខទៅលោកអ៊ំប្រុសរួចរាល់ហើយខ្ញុំក៏បានដកថាបការបស់អ្នកមីងធឿតខោលនិងលោកអ៊ំប្រុសវ៉ាន់ខាន់បាទដើម្បីជូនទៅលោកអ៊ំប្រុសបាទបាទចំនួន100,000រៀលផងដែរបាទហើយថាវិការនេះ100,000រៀលគឺថាស្មើនឹង25ដុល្លារណាអ៊ំណាបាទបាទអញ្ចឹងខ្ញុំបានដកថាវិការរបស់លោកអ៊ំធឿតខោលនិងលោកអ៊ំប្រុសវ៉ាន់ខាន់បាទដើម្បីជូនទៅលោកអ៊ំចំនួន100,000រៀលបាទដើម្បីទុកគ្រាន់តែដោះស្រាយទៅជីវភាពលោកអ៊ំណាបាទបាទអញ្ចឹងចុងក្រោយនេះតើលោកអ៊ំប្រុសមានពាក្យពេចន៍អីដើម្បីជូនពរទៅកាន់លោកអ៊ំធឿតខោលនិងលោកអ៊ំប្រុសវ៉ាន់ខាន់បាទសូមអញ្ជើញបាទសូមខ្ញុំសូមជូនពរណាដែលបងនៃគាត់ជូននេះខ្ញុំសូមរត់រកត្រៃបាល់មិនទៅដប់សូមជូនអ្នកផលដល់គាត់ឲ្យបានសុខសម្រាប់អាយុគណៈសុខៈលក្ខវិបិនឲ្យគេຕົកដៅ100ប្រាប់ភាសាណាមួយណាទាំងអស់គ្នាទាំងអស់គ្រប់គ្រប់គ្នាទាំងអស់ដែលជូនមកខ្ញុំនេះអសូមគុណមេត្តាបិតាគុណដូនតាទាំងញាតិតាមទាំងពីកដានលោកចែកថារោទុំមានពរគុណចៅរោទីមានបានកិច្ចការពីពួកអូនអង្គងចៃបាច់ព្រះសពានបាច់ណាមួយបាច់ពុយផ្សេងណាសុខសម្រាប់អាយុ100ប្រាប់ភាសាបាទសាធុសាធុបាទបាទខ្ញុំបាទក៏សូមជូនបុណ្យកុសលទាំងអស់នេះទៅកាន់លោកអ៊ំធឿតខោលនិងលោកអ៊ំប្រុសវ៉ាន់ខាន់បាទនឹងក៏សូមជូនមគ្គផលនេះទៅកាន់កូនប្រុសរបស់លោកអ៊ំដែលទើបតែទទួលមរណភាពថ្មីថ្មីនេះគឺប្អូនប្រុសជុនស្រីនិចបាទសូមទទួលយកមគ្គផលនិងកុសលផលបុណ្យនេះផងបាទហើយចុងក្រោយនេះខ្ញុំបាទក៏សូមថ្លែងអំណរគុណទៅកាន់ពុកម៉ែបងប្អូនទាំងអស់ដែលតែងតែនិយមគាំទ្រនិងទស្សនានិងអាណិតស្រឡាញ់ខ្ញុំបាទក៏ដូចជាពុតៈបាទហើយក៏សូមជូនពរជាពិសេសនឹងម្ចាស់នៃថាវិការលោកអ៊ំវ៉ាន់ខាន់និងលោកអ៊ំប្រុសលោកអ៊ំធឿតខោលបាទសូមជួបប្រទេសតែសេចក្តីសុខសុភមង្គលក្នុងក្រុមគ្រួសារបាទនិងប្រាថ្នាអ្វីបានសម្រេចដោយគោលបំណងជាពិសេសជួបនឹងពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីឃ្លាឡើយបាទបាទខ្ញុំបាទពុតៈក៏សូមជូនពរទៅដល់អ៊ំពូមីងទាំងអស់ក្នុងទាំងក្រៅប្រទេសទាំងអស់បាទសូមជូនពរទៅដល់
បាទពុទ្ធៈក៏សូមអរគុណសូមគោរពលាបាទបាទខ្ញុំបាទពុទ្ធក៏សូមអរគុណនិងសូមជម្រាបលាផងដែរបាទបាយគុំតែកាទៅម្ដងតែពឹងស៊ីគុំដល់ទៅគុំដល់បបើបាទហើយគុំតែកាទៅម្ដងស្រុកដុំបាទខេត្តកំពង់ស្ពឺបាទបាទសូមពុកម៉ែបងប្អូនជួយចុច Subscribe ខ្ញុំអ្នកមួយផងនិងចុចរូបកណ្ដឹងផងដើម្បីទទួលបាននៅវីដេអូថ្មីៗអំពី Channel របស់ខ្ញុំបន្តទៀតពុកម៉ែបងប្អូនបាទ